្នេះអ្នកទាំងអស់គ្នាវាត្រឡប់មកជាមួយនឹងកម្រងថ្ងៃនេះដែរលើកយកតំបន់ដែលនិយមពីតំណាក់តំណងប្រុសស្រីតែអត្តមនេះមានចំណងជើងថាតំណាក់ការទាំង7នៅពេលដែលបរតធ្លាក់ក្នុងអន្លង់ស្នៃអត្តមនេះដកស្រង់ចេញអំពីចំណេះ .com អារម្មណ៍នៃសេចក្តីស្នេហាគឺប្រហែលជាមានសភាពដូចគ្នាសម្រាប់បុរសហើយនិងស្ត្រីក៏ប៉ុន្តែនៅពេលដែលស្ថិតក្នុងដំណាក់កាលនៃសេចក្តីស្នេហាវាពិតជាការទទួលបាននៅបទពិសោធន៍នឹងអារម្មណ៍ដែលថ្មីប្លែកដែលអ្នកមិនធ្លាប់បានជួបពីមុនមកនៅក្នុងអត្តបទនេះយើងនឹងធ្វើការបង្ហាញជូននូវប្រិមត្តដែលបានយល់អំពីគំនិតនិងអារម្មណ៍របស់មនុស្សប្រុសជាទូទៅនៅពេលដែលពួកគាត់ធ្លាក់ក្នុងអន្លង់ស្នេហ៍នារីណាម្នាក់សម្រាប់មនុស្សប្រុសការធ្លាក់ក្នុងអន្លង់ស្នេហ៍គឺជាបទពិសោធន៍ដ៏រីករាយមួយក៏ប៉ុន្តែគាត់នឹងមិនបង្ហាញការឆ្លងចេញមកក្រៅឲ្យអ្នកដតីបានដឹងដល់ងាយងាយនោះទេគឺត្រូវរងចាំរយៈពេលមួយយូរគួរសមដែរហើយនេះគឺពិតជាចំណុចមួយដែលផ្ទុយឆ្លាស់ពីមនុស្សស្រីនៅពេលដែលពួកនាងចាប់ចិត្តទៅលើបុរសណាម្នាក់ខាងក្រោមនេះគឺជាដំណាក់កាលទាំង7ដែលនៅពេលដែលបុរសម្នាក់ធ្លាក់ក្នុងក្នុងស្នេហ៍និងបាត់វិសោដែលពួកគាត់ទទួលបានក្នុងដំណាក់កាលនីមួយនេះមួយដំណាក់កាលទី1នោះគឺអារម្មណ៍កោតសរសើរនេះគឺជាអារម្មណ៍មួយដែលបុរសទទួលបាននៅពេលដែលពួកគាត់ចាប់អារម្មណ៍លើនារីណាម្នាក់ភ្លាមភ្លាមតាមរយៈរូបរាងខាងក្រៅរបស់នាងសម្រាប់បុរសទូទៅណាក៏ដោយចំណុចទី1ដែលធ្វើពួកគាត់ចាប់អារម្មណ៍ទៅលើនារីភ្លាមភ្លាមនោះគឺរូបសម្បត្តិរបស់នារីនោះឯងហើយมันមានអ្វីផ្សេងក្រៅពីនោះឡើយរូបសម្បត្តិខាងក្រៅគឺជាចំណុចសំខាន់បំផុតសម្រាប់បុរសប៉ុន្តែចំណុចដែលត្រូវដឹងនោះគឺបុរសគ្រប់រូបមានចំណុចផ្សេងផ្សេងនិងខកខកគ្នាទៅលើផ្នែកណាមួយនៃរូបរាងកាយរបស់មនុស្សស្រីបុរសខ្លះអាចនឹងចាប់អារម្មណ៍ទៅលើមុខមាត់រូបរាងជើងដ៏ស្រឡូនស្នាមញញឹមឬសូម្បីតែកាយវិការក្នុងការច្បូតសក់របស់មនុស្សស្រីណាម្នាក់សម្រាប់បុរសម្នាក់ប្រហែលជាមិនអាចឆ្លើយបានទេថាតើពួកគាត់ចាប់អារម្មណ៍ទៅលើមនុស្សស្រីណាម្នាក់ឬចំណុចអ្វីប៉ុន្តែប្រសិនបើគាត់បានមើលឃើញអំពីចំណុចតាក់ទីណាមួយពីមនុស្សស្រីពួកគាត់នឹងទទួលបាននូវអារម្មណ៍កោតសរសើរដែលជាដំណាក់កាលទី1ក្នុងការធ្លាក់ក្នុងអន្លង់ស្នេហ៍នោះហើយដំណាក់កាលទី2គឺអារម្មណ៍ចូលចិត្តអ្វីដែលជាការពិតនោះគឺបុរសគ្រប់រូបចាប់អារម្មណ៍ទៅលើនារីជាច្រើនអ្នកជារៀងរាល់ថ្ងៃពួកគាត់តែងលួចសម្លឹងមើលនារីជាច្រើនអ្នកផ្សេងទៀតនិងព្យាយាមធ្វើឲ្យពួកនាងមានការចាប់អារម្មណ៍លើខ្លួនស្ទើរតែគ្រប់ពេលវេលាប៉ុន្តែជារៀងរាល់ដងគឺវាតែងតែមិនជោគជ័យនោះទេពីព្រោះអាចមកពីគាត់មិនប្រឹងប្រែងឲ្យបានគ្រប់គ្រាន់ឬដោយសារតែមនុស្សស្រីម្នាក់នោះមិនចាប់អារម្មណ៍នឹងគាត់សោះតែម្ដងទោះបីជាយ៉ាងណាបុរសម្នាក់តែងតែចាប់អារម្មណ៍ទៅលើមនុស្សស្រីច្រើនអ្នកក៏ពិតមែនក៏ប៉ុន្តែពួកគាត់មិនមែនចាប់ចិត្តទៅលើពួកនាងគ្រប់គ្រប់គ្នានោះទេប្រសិនបើគាត់ចាប់អារម្មណ៍នឹងនារីណាម្នាក់ហើយព្យាយាមតាមទាក់ទងនឹងធ្វើខ្លួនចូលទៅចិត្តក្នុងជីវិតនាងនោះគឺគាត់ស្ថិតក្នុងដំណាក់កាលមួយនេះហើយបុរសម្នាក់អាចនឹងតាមស្រឡាញ់មនុស្សស្រីដែលគាត់មានអារម្មណ៍ចាប់ចិត្តតាមច្រើនរបៀបក៏ប៉ុន្តែប្រសិនបើនារីម្នាក់នោះមិនព្រមទទួលយកនូវអារម្មណ៍របស់គាត់ជាធម្មតាគាត់អាចបំភ្លេចរូបនាងដូចជានារីទូទៅមួយចំនួនដែលគាត់ចាប់អារម្មណ៍កន្លងមកដែរវាគឺជាការពិតនឹងមានអារម្មណ៍ងាយស្រួលបំផុតសម្រាប់មនុស្សប្រុសតែថ្ងៃនេះហាក់ដូចជាចូលចិត្តនារីម្នាក់នេះក៏ប៉ុន្តែថ្ងៃស្អែកគាត់អាចនឹងគ្មានអារម្មណ៍អ្វីបន្តិចជាមួយនឹងនាងសោះនេះក៏ព្រោះតែមុននឹងឈានទៅដល់ដំណាក់កាលដែលគាត់បានបាក់ចិត្តស្រឡាញ់នារីណាម្នាក់គាត់ត្រូវឆ្លងកាត់ដំណាក់កាលយ៉ាងច្រើនជាមុនសិនដំណាក់កាលទី3នោះគឺអារម្មណ៍ទាក់ទាញប្រសិនបើនារីណាម្នាក់យល់ព្រមទទួលនូវអារម្មណ៍ល្អរបស់គាត់ពេលនោះគាត់នឹងឈានដល់ដំណាក់កាលមួយនេះគឺកើតមានអារម្មណ៍ទាក់ទាញទៅលើនាងមុននឹងឈានទៅដល់ដំណាក់កាលទី3នេះបុរសម្នាក់អាចនឹងដើរចេញពីជីវិតរបស់នារីដែលគាត់ចាប់ចិត្តបានដោយគ្មានបញ្ហានិងគ្មានការឈឺចាប់អ្វីឡើយទោះបីជាមនុស្សស្រីម្នាក់នោះបដិសេធរូបគាត់ក៏ដោយពីព្រោះនៅក្នុងដំណាក់កាលទី1និងទី2គឺរូបគាត់នឹងមិនព្យាយាមខ្លាំងពេកនោះទេហើយគាត់ក៏មិនពិតជាដាក់ចិត្តថាស្រឡាញ់នារីណាម្នាក់នោះរហូតមិនអាចទទួលយកការបដិសេធបាននោះដែរប៉ុន្តែប្រសិនបើមនុស្សស្រីម្នាក់មិនបង្ហាញនូវសញ្ញាវិជ្ជមានទោះបីជាសញ្ញាតូចតាចកម្រិតណាក៏ដោយដែលបង្ហាញថារូបនាងគឺពេញចិត្តនឹងរូបគាត់ដូចគ្នានោះដែរឬក៏គាត់គិតថាមនុស្សស្រីម្នាក់នោះមានចិត្តលើគាត់ដូចគ្នាពេលនោះអារម្មណ៍របស់មនុស្សប្រុសអាចនឹងឈានដល់ដំណាក់កាលមួយនេះដែលជាដំណាក់កាលដែលគាត់ព្យាយាមធ្វើឲ្យគ្រប់យ៉ាងដើម្បីឲ្យនាងចូលចិត្តគាត់កាន់តែខ្លាំងឡើងដំណាក់កាលទី4អារម្មណ៍ចាប់ចិត្តខ្លាំងការស្វែងយល់ពីអារម្មណ៍របស់មនុស្សប្រុសដែលធ្លាក់នៅក្នុងអន្លង់ស្នេហ៍គឺពិតជាមិនមែនជារឿងងាយស្រួលនោះទេពីព្រោះទោះបីជាពួកគេស្ថិតនៅក្នុងដំណាក់កាលមួយនេះទៅហើយក្តីក៏មិនមែនមានន័យថាពួកគេគឺលងស្រឡាញ់មនុស្សស្រីម្នាក់នោះខ្លាំងហ
ហើយដកចិត្តលែងរួចនោះទេពីព្រោះក្នុងដំណាក់កាលនេះអ្វីដែលពួកគាត់ចង់បានគឺធ្វើអ្វីដើម្បីឲ្យមនុស្សស្រីគាត់ចាប់អារម្មណ៍ចូលចិត្តគាត់តែប៉ុណ្ណោះគាត់ធ្វើការបង្ហាញសមត្ថភាពផ្សេងរបស់គាត់ឲ្យនាងបានឃើញគាត់រៀបគម្រោងសម្រាប់ការណាត់ជួបនិងធ្វើការចំណាយទៅលើកាដូផ្សេងផ្សេងដើម្បីបំពេញចិត្តរបស់មនុស្សស្រីដែលគាត់ចាប់អារម្មណ៍ជាការពិតគាត់មិនទាន់ធ្លាក់នៅក្នុងអន្លង់ស្នេហ៍ 100% នោះទេប៉ុន្តែអ្វីដែលគាត់ចង់បាននោះគឺអារម្មណ៍ល្អៗដែលស្ថិតនៅក្នុងដំណាក់កាលនេះប៉ុណ្ណោះដំណាក់កាលទី5គឺអារម្មណ៍បេះដូងប្រឆាំងនឹងខួរក្បាលប្រសិនបើមនុស្សប្រុសម្នាក់ឆ្លងកាត់ដំណាក់កាលទាំង4ខាងលើហើយឈានដល់ចំណុចនេះនោះគាត់នឹងនៅតែមានចងល់ផ្សេងផ្សេងទៀតដែលកើតមាននៅក្នុងខួរក្បាលរបស់គាត់ហើយជំនួសឲ្យការដាក់ចិត្តស្លាញ់មនុស្សស្រីដែលគាត់ជួចចិត្តគាត់នឹងមានអារម្មណ៍ខ្វល់ខ្វាយជាច្រើនទៅវិញហើយព្យាយាមស្វែងរកវិធីដែលធ្វើឲ្យមនុស្សស្រីម្នាក់នោះធ្លាក់ក្នុងលងស្នេហ៍គាត់វិញស្ថិតនៅក្នុងដំណាក់កាលនេះគាត់ពិតជាមានបំណងចង់តាក់ទងជាមួយនឹងមនុស្សស្រីម្នាក់នោះជាផ្លូវការក៏ប៉ុន្តែมันប្រកបជានឹងមានភាពខ្វល់ខ្វាយកើតមាននៅក្នុងគូក្បាលរបស់គាត់នឹងធ្វើឲ្យគាត់ស្មុគស្មាញហើយมันអាចធ្វើឲ្យគាត់ស្រណុកនៅក្នុងចិត្តបាននោះទេលើកលែងតែគាត់បានដឹងប្រកបថាមនុស្សស្រីម្នាក់នោះពិតជាស្លាញ់រੂគាត់ពិតប្រកបមែនដំណាក់កាលទី6គឺអារម្មណ៍ធ្វើឲ្យប្រកបក្នុងចិត្តប្រសិនបើមនុស្សប្រុសម្នាក់មានអតិពលធ្វើឲ្យមនុស្សស្រីដែលគាត់ស្រឡាញ់ធ្លាក់ក្នុងអលងស្នេហ៍របស់គាត់បាននោះគាត់គឺជាបុរសដែលមានសុភមង្គលជាងគេនៅលើលោកនេះប៉ុន្តែចាប់ពីដំណាក់កាលទី1រហូតមកដល់ដំណាក់កាលនេះនៅក្នុងអលងពេលដែលគាត់ព្យាយាមធ្វើឲ្យមនុស្សស្រីដែលគាត់ចាប់អារម្មណ៍ធ្លាក់ក្នុងអលងស្នេហ៍របស់គាត់រូបគាត់គឺមិនបានសួរខ្លួនឯងឲ្យច្បាស់លាស់នោះទេថាតើគាត់ពិតជាស្រឡាញ់មនុស្សស្រីម្នាក់នោះហើយពិតជាចង់តែតងជាមួយនាងពិតប្រាកដមែនឬពីព្រោះដោយអ្វីដែលបានរៀបរាប់ខាងលើមុនឈានដល់ដំណាក់កាលមួយនេះអ្វីដែលគាត់ចង់បានគឺធ្វើយ៉ាងណាឲ្យមនុស្សស្រីនោះចាប់អារម្មណ៍មកលើគាត់ជាមុនសិនប៉ុណ្ណោះហើយបន្ទាប់ពីនោះទៅគាត់ចាប់ផ្ដើមពិចារណាទៅក្នុងការសម្រេចចិត្តក្នុងទំនាក់ទំនងនិងឈានទៅដល់ការបង្កើតស្នេហាជាមួយនឹងនារីដែលស្រឡាញ់រូបគាត់ចំណុចនេះអនិយមបានថាជាភាពអាត្មានិយមរបស់មនុស្សប្រុសក៏ប៉ុន្តែនេះគឺជាធម្មជាតិនិងអត្តចរិតពីកំណើតរបស់មនុស្សប្រុសទូទៅប៉ុណ្ណោះហើយលើនេះគឺមនុស្សស្រីម្នាក់បានឆ្លងរੂគាត់ហើយនៅពេលនេះគាត់នឹងអង្គុយធ្វើការត្រិះរិះពិចារណាឡើងវិញនៅរាល់គ្រប់ចំណុចទាំងអស់ទាំងវិជ្ជមាននិងអវិជ្ជមាននៅពេលដែលគាត់សម្រេចចិត្តបង្កើតស្នេហាពិតប្រាកដជាមួយនឹងនាងហើយគាត់នឹងសួរខ្លួនឯងថាតើគាត់ពិតជាឆ្លងនាងពិតប្រាកដមែនឬទេតើគាត់អាចមានសុភមង្គលជាមួយនាងដែរឬទេតើនាងពិតជាមនុស្សដែលគាត់ចង់បានមែនឬទេឆ្លងកាត់អ្វីទាំងអស់នោះទើបចូលដល់ដំណាក់កាលចុងក្រោយគឺអារម្មណ៍ធ្លាក់នៅក្នុងអន្លង់ស្នេហ៍ប្រសិនបើបុរសម្នាក់អាចច្បាស់នៅក្នុងចិត្តខ្លួនឯងថាគាត់ពិតជាស្រឡាញ់មនុស្សស្រីម្នាក់នោះនឹងចង់ធាក់ទងជាមួយនាងពិតប្រាកដមែននោះគាត់នឹងឈានមកដល់ដំណាក់កាលនេះហើយគាត់មានអារម្មណ៍ស្រឡាញ់មនុស្សស្រីម្នាក់នោះយ៉ាងងប់ងល់ប៉ុន្តែប្រសិនបើគាត់មិនច្បាស់នឹងមិនអាចប្រាប់ខ្លួនឯងបានថាគាត់គឺពិតជាស្រឡាញ់នាងបានទេនោះនឹងចាប់ផ្ដើមគិតវេះពីនាងរឿងមួយក៏ចាប់ផ្ដើមអស់អារម្មណ៍និងលែងខ្វល់ខ្វាយជោគជ័យទុកដាក់ទៅលើនាងនេះក៏ដោយសារតែការមិនប្រកបចិត្តរបស់គាត់ក្រោយពីអានអត្ថបទនេះឥឡូវនេះសុភានារីទាំងឡាយប្រហែលជាបានដឹងហើយថាតើបុរសម្នាក់ឆ្លងកាត់ដំណាក់កាលណាខ្លះមុននឹងគាត់ធ្លាក់ក្នុងលងស្នេហ៍ហើយតើមែនទេហើយប្រសិនបើសុភានារីចង់យកឈ្នះបេះដូងរបស់គាត់ហើយចង់ឲ្យគាត់ត្រូវការរូបនាងកាន់តែខ្លាំងនោះអ្នកត្រូវចាំថាត្រូវតែឲ្យគាត់ចំណាយកម្លាំងកាយនិងកម្លាំងចិត្តមុននឹងពួកគាត់អាចយកបានបេះដូងរបស់អ្នកបានប៉ុន្តែបញ្ជាសូមគុំសាលបងពួកគាត់ជួពេកប្រយ័ត្នពួកគាត់ឈប់ស្រឡាញ់នេះអស់ហើយជាមួយនឹងអត្ថបទនេះដែលនិយាយអំពីដំណាក់កាលទាំង7យ៉ាងមុននឹងបុរសម្នាក់ធ្លាក់ក្នុងអន្លង់ស្នេហ៍នារីម្នាក់អូខេអរគុណជាមួយនឹងអត្ថបទនេះសង្ឃឹមថាអ្នកនរគ្នាទទួលបានចំណេះដឹងថ្មីហើយពេញចិត្តនឹងការអធិប្បាយក្នុងអត្ថបទនេះអរគុណសម្រាប់ការស្ដាប់ជួបគ្នានៅវីដេអូបន្ទាប់សូមជួយលេខនៅ subscribe ដើម្បីទទួលវីដេអូថ្មីៗតទៅជាមួយនឹងចំណេះដឹងទូទៅទំនាក់ទំនងក៏ដូចជាសម្រាប់